ចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលចូលចិត្តតាមដាន Channel YouTube របស់អ្នកគ្រូណាចាសម្រាប់ថ្ងៃទី8ខែ5ចាម៉ោង4:30នាទីនិងម៉ោង6:30នាទីចាគឺអ្នកគ្រូមានតម្រុយល្អៗមកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាណាចាពុកម៉ែបងប្អូនទាំងអស់គ្នាបានឃើញវីដេអូរបស់អ្នកគ្រូហើយសូមជួយចុចសញ្ញាមេដៃអ្នកគ្រូម្នាក់មួយផងណាចាដើម្បីបានទទួលវីដេអូថ្មីៗរបស់អ្នកគ្រូយកទៅតាមដានទាំងអស់គ្នាតែម្ដងចាចាហើយសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចង់បានលេខលេខច្បាស់ច្បាស់ចាពុកម៉ែបងប្អូនទាំងអស់គ្នាអាច chat មក account អ្នកគ្រូបានណាចាសម្រាប់ account Facebook របស់អ្នកគ្រូមានឈ្មោះថាមានលៀបឆ្នោតយួនថ្មីចាហើយនឹងលេខទូរស័ព្ទរបស់អ្នកគ្រូគឺ071 24 42និង400ចាពុកម៉ែបងប្អូនទាំងអស់គ្នាអាច chat មកឬក៏ទំនាក់ទំនងតាមលេខរបស់អ្នកគ្រូក៏បានចាគឺអ្នកគ្រូមានលេខល្អល្អចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាលេងតែម្ដងណាចាចាឥឡូវយើងឲ្យខាត់ពេកយើងមកមើលលេខរបស់អ្នកគ្រូឲ្យកូនសិស្សលេងពីម្សិលមិញចាថ្ងៃទី7ចាសម្រាប់ថ្ងៃទី7គឺហេងមែនតើណាចាគឺ45ប៉ុស្តិ៍ B សម្រាប់ម៉ោង6:30នាទីគឺចាគឺហេងល្អមែនតើចាសម្រាប់កូនសិស្សរបស់អ្នកគ្រូកាលពីម្សិលមិញត្រូវថ្ងៃទី7ណាចាគឺគាត់ហេងហេងមែនតើចាគឺហេងមកច្រើនចាហើយសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែល call មកកូនសិស្សអូសំទោសចាអ្នកគ្រូឲ្យបានលើកណាចាអធិស្ឋានផងចាសំទោសចាគឺអ្នកគ្រូរវល់ចាហើយថ្ងៃស្អែកគឺមានលេខពិសេសចាសម្រាប់ថ្ងៃទី8ណាចាគឺមានលេខពិសេសតែម្ដងចាឥឡូវយើងកុំឲ្យខាត់ពេលយូរយើងមកមើលសម្រាប់លេខព្រីនៅក្នុង YouTube របស់អ្នកគ្រូចាអ្នកគ្រូឲ្យអស់ចិត្តអស់10ណាលេង A B C នឹងម៉ោង6:30នាទីនិងម៉ោង4:30នាទីចាហើយសម្រាប់លេខបុកគឺអ្នកគ្រូឲ្យ74 73 10គុតនិង14ចាគឺលេង A B C ដូចគ្នាចាហើយសម្រាប់លេខធំអ្នកគ្រូឲ្យ741គុណនិង144គុណចាគឺលេខ A B C ដូចគ្នាណាចាចានឹងសម្រាប់លេខអ្នកគ្រូព្រីនៅក្នុង YouTube ចាហើយម៉ោង4:30នាទីនិងម៉ោង6:30នាទីចាគឺអ្នកគ្រូអត់បានបញ្ជាក់ប៉ុស្តិ៍បញ្ជាក់ម៉ោងទេណាចាគឺឲ្យលេខ A B C តែម្ដងចាហើយសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាចាចង់បានលេខច្បាស់ច្បាស់ចាតែមួយគ្រាប់ទេណាចាពុកម៉ែបងប្អូនទាំងអស់គ្នាអាច chat មក account Facebook របស់អ្នកគ្រូមកហើយនឹងលេខទូរស័ព្ទរបស់អ្នកគ្រូចាគឺមានលេខហេងហេងតែម្ដងចាចាគឺថ្ងៃទី8គឺពិសេសហ្មងណាចាហើយចុងក្រោយអ្នកគ្រូអត់មានអ្វីទេចាអ្នកគ្រូគឺមានតែប៉ុណ្ណេះមកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាចាសូមហេងហេង។